កម្លាំងខ្ញុំទៅតាំងបន្ទាន់ខ្ញុំមិននឹងគុំគ្រូខ្លាចរៀបរូបចាក់ចាន់ហាក់នឹងមកចំណាយជារកព្រះរៀនគាត់ស្អីមកគ្រប់ធមានគ្រប់ពុកមុននឹងព្រះរៀនខ្លាយសកម្មករជាដងក្បាច់អន្ទីសម្ដែងរឹកកម្មករជាស្រីមាននៅម៉ៃដៃព្រលឹងក្បាច់តែចាក់ហើយតែហោះរៀបកសៃមកលៀនខ្ញុំគាត់ចានបោះជាវត្តទៅជ័យកាយមកគាត់មកកាយមកកូឡាសក់ខ្ញុំគាត់ទុនមេមកទៅទៅសូមសំលេងគ្រប់គ្រងទៅលើទឹកចិត្តគូវគ្គកណ្ដាលដៃប្រត់មួយទៀតឡូបាទយើងបានឃើញគុណខ្មែរតាញ់មករាបានកក់កៅអីនៅវគ្គផ្ដាច់ប្រត់នៅក្នុងកម្មវិធី ISI ផាមរដូវកាលទី3នេះហើយលើកនេះមានម្នាក់នឹងទៅជួបតាញ់មករាអាចនឹងគុណថៃអាចនឹងគុណខ្មែរផងដែរឆ្នះចាញ់ស៊ីសងលើសៃវៀតនាពេលនេះទស្សនិកជនមុននឹងចាប់ដើមការប្រកួតក៏សូមថ្លែងអំណរគុណដល់ ISI ផាមជាប់ធនជានិរន្តរ៍ ISI ផាមគឺជាផលិតផលរបស់ក្រុមហ៊ុន ISI Steel គូវគ្គកណ្ដាលដៃប្រត់នាពេលនេះតម្រូវទៅលើលោកអញ្ញាកណ្ដាលនៅលើសៃវៀនគឺលោកជារិទ្ធសូមជូនសមាជិកការប្រកួតវគ្គកណ្ដាលផ្ដាច់ប្រត់បង្គោលក្រហមបច្ចុប្បន្នបពិសោធន៍ទៅលើសៃវៀនចំនួន52ដងឈ្នះ43ដងធ្លាប់ផ្ដួលគូសន្លប់20ដងចាញ់7ដងនិងស្មើ2ដងមកពីក្លឹបប្រដាល់រាហូកីឡាខេត្តបាត់ដំបងគ្រូបង្ហាត់លោកឈុតសេរីដែលជាឪពុកតែម្ដងលោកស្រីនាងកញ្ញាសូមស្វាគមន៍អ្នកប្រយុទ្ធគុណខ្មែរមកពីខេត្តបាត់ដំបងឈុតសេរីបានធំរីឯបង្គោលភៀវបាត់ពិសោធន៍នៅលើសៃវៀនចំនួន75ដងឈ្នះ53ដងធ្លាប់ផ្ដួលគូសន្លប់16ដងចាញ់17ដងនិងស្មើ5ដងមកពីក្លឹបប្រដាល់ពេលេបូរ៉េរ៉ាំគ្រូបង្ហាត់លោកពេលេបូរ៉េរ៉ាំលោកស្រីនាងកញ្ញាក៏សូមស្វាគមន៍អ្នកប្រដាល់ដែលមកពីប្រទេសថៃភូតាវ៉ានពេលេបូរ៉េរ៉ាំជនដល់ហើយគូដែលលោកដាក់សន្ទុះរងចាំសម្រាប់ព្រឹកថ្ងៃអាទិត្យនេះបានមកដល់ហើយមិនព្រឹកទេតាំងពីម៉ោង11មកដល់ពេលនេះចូលរសៀលហើយថាពុទ្ធស្រីវ៉ាន់កកាន់តែប្រកួតកាន់តែមានបទពិសោធន៍កាន់តែរឹងពីឯមោតវ៉ាន់ក៏ដូចគ្នាដែរប្រកួតលើកទី1ទី2ហាក់បីដូចជាមិនសូវជាស្ទាំនៅសង្វៀនឬក៏មិនសូវជាអូក្បាច់ទេតែប្រកួតចុងក្រោយរបស់គេទាំងពីរឃើញថាធ្វើបានល្អរៀងខ្លួនដោយឡែកស្រីវ៉ាន់ថងកីឡាករកម្ពុជារបស់យើង4ប្រកួតមិនទាន់ស្គាល់ពេលតែចាញ់ទេនៅក្នុងជុំទី1រហូតដល់ជុំទី4នេះវគ្គសន្សំបន្ទុកបាទ12បន្ទុកពេញដៃតែម្ដងសម្រាប់វ៉ាន់ថងមោតវ៉ាន់ចាញ់2និងឈ្នះ2បាទបងកក្រមាហើយក៏រុំក្រមានៅនឹងក្បាលផងដោយមានទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាក៏ចង់បង្ហាញអំពីបាទជាតិសាសនាព្រះមហាក្សត្រដែលមានបាទព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីនិងគណៈដឹកនាំកម្ពុជាគឺសម្ដេចតេជោនិងលោកនាយកទេប្របណ្ឌិតបាទដែលបានដឹកនាំនាយកកម្ពុជារហូតមកដល់សប្តាហ៍នេះបាទដោយថាប្រជាពលរដ្ឋចម្រើនគ្រប់វិស័យជាពិសេសវិស័យប្រដាល់គុណខ្មែរយើងនៅពេលនេះឃើញថាមានភាពផុសផុលមែនទែនបាទទូនេះអ្នកណាឈ្នះទៅវគ្គផ្ដាច់ប្រត់ជួបជាមួយនឹងតាញ់ក្រាគឺទី1អាម៉ាញ់មុននេះបន្តិចបាទមុនពីដល់ការប្រកួតសូមអរគុណដល់ ISI ផាមជាប់ធនជានិរន្តរ៍ ISI ផាមជាផលិតផលរបស់ក្រុមហ៊ុន ISI Steel សូមគំនិតប្រិមិត្តដែលជាអតិថិជនរបស់សង្កាសី ISI ផាមមានពេល1ខែ12នេះបាទគាត់កំណត់ត្រឹមចុងខែនេះដោយការបរិច្ឆេទសម្រាប់ការចាប់រង្វាន់បាទរាល់ដែលលោកអ្នកទិញផលិតផលសង្កាសី ISI ផាមចាប់ពី$200ឡើងទៅលោកអ្នកនឹងទទួលបានស្លឹកឆ្នោតមួយស្លឹកដើម្បីចូលរួមសងយករង្វាន់ជាច្រើនបាទតែមានដូចជាមានទូរទស្សន៍បាទ
ពីរូបទូ LG 43X 50រង្វាន់ម៉ូតូ Honda Zoomer X 018 30រង្វាន់និងរង្វាន់ធំចុងក្រោយផ្ទះមេគង្គបាទផ្ទះមេគង្គមួយរង្វាន់បាទថ្មីសាលាបាទចឹងនេះគឺជារង្វាន់ដែលអតិថិជន ISI 5ទៅទទួលបានទឹកទី1តែបន្តពេលនេះយើងមើលកម្ពស់របស់ពោធិវត្តនិងកម្ពស់វត្តថងហើយដូចជានៅមានប្រឹកណាបាទវត្តថងប្រហែល67អាចចាត់សំបាទតែកម្ពស់តែជាមួយយុទ្ធសាស្ត្រនៃការប្រើរបស់វត្តថងដែលបានមកពីការប្រឹងប្រែងប្រកាសនៅពីឪពុករបស់ខ្លួនបាទតែជើងក្រោមទាត់ជើងក្រោមចូលមកដល់មុខបាទម្ដាយរបស់វត្តថងពេលដែលចូលបានយើងស្ទាត់ជើងក្រោមតែជើងក្រោមសិនបាទស្ទាត់ជើងក្រោមការបរិយាចុងក្រោយនេះបន្ទាប់ពីលេងជើងក្រោមជាមួយនឹងបាល់កណូសឹកលេងបានសម្រេចបានជោគជ័យបន្ថែមក៏ព្យាយាមមកលេងជើងក្រោមក្រោយជាមុនទី3តាបាទតមកជើងទៅវិញពីពោធិបានទៅរៀបអមបណ្ដាបញ្ហាប្រើដែរទេបាទតែក្រុមតាមជើងជើងគ្នាមកលេងទីកន្លះហើយទៅទឹកមួយអូយបាទពួកម្ដាយវាអត់ដល់មែនទេបាទបងបងទៅជួយចាក់ដៃប្រើតែម្ដងបាទគាត់ខុសពីពលបានតែទៅចូលហើយបាទដល់ម្នាក់គាត់ម្នាក់គេពលបានព្យាយាមមិនឲ្យមិនរកចូលផ្លៃបានលេងកាយទេបាទគង់តែប្រើទឹកគង់វាយបចោលដល់ចូលពលបានធាក់ចេញដល់ចូលពលបានទឹកទៅរកបាទពុកម្ដាយវេយកមកថងអាយអូយនិយាយគាត់ឡើងទៅលើកញ្ចឹងកងពលបានតែមិនប្រយ័ត្នតែលេងក្រោមលេងទៅវិញម្ដងចាប់ដល់ហើយយើងសម្រាប់នេះចឹងបាទពេលបាត់ទឹកមួយសម្រាប់នេះចឹងបាទតាមដានទឹកទី2តទៀតបាទអូម្ដាយចូលទៅមុខហើយមកដល់បានគេយើងស្ទាត់ទៅក្រោមឡើងលើម្ដងបាយចំទៅហើយបងតាបានបាទការតបទៅទោក្រោមរបស់វត្តថងពិតជាធ្វើបានល្អមែនទេអូដូចជាបាក់ជើងផងបាទបាក់ហើយបាទមានជាជួជាខ្មែរគោស្អាស្រ័យចំការមានយន្តលយកងថាធ្លាប់ដូចតែគូសន្លប់បានច្រើនជាងគេហើយមិញនេះទឹកទី2នេះផងដែរជាកាដូជាការបឋមជាការលើកទឹកចិត្ត ISI បានឧបត្ថម្ភទឹកប្រាក់ចំនួន40ម៉ឺនរៀល40ម៉ឺនទៀតហើយបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីតែកភាពដែលឡើងទៅជួបតាញ់មករានៅវគ្គដៃព្រាត់ ISI ផារការទី3គឺកីឡាករឈុតស៊ូរីវ៉ាតូទស្សនិកជនឃើញថាពីទឹក
ត្រឹមតែទីទឹកគឺពូតាវ៉ាន់មិនអាចក្រោបឈរឡើងដើម្បីតទល់ជាមួយឈុតសេរីបានតទេនេះគឺជាប្រាក់រង្វាន់លើកទឹកចិត្ត2 3ហើយទស្សនិកជនគ្រប់គ្រងដល់ ISI ផាមួយបាទសម្លេងខ្លាំងជួនដល់ ISI ផាមួយទៀតបាទឥឡូវនេះយើងសមមកតិចដែរលោកស្រីបាទសុភាពអូនបុនជុតសេរីវ៉ាន់ថនតិចបាទជុតសេរីវ៉ាន់ថននេះអង្គុយនេះតុងចិត្តដាក់ឈរកាន់ទុកជ័យលោកស្រីយកនេះបាទជុតសេរីវ៉ាន់ថនបាទទស្សនិកជនឃើញថាជើងក្រោមរបស់គាត់គឺឡងរបស់គាត់ទាត់ល្អមែនតើពេលច្រើនគាត់ច្រើនតែទាត់ឲ្យដៃគូសឹងតែខូចជើងគ្រប់ការប្រកួតណាមួយនិយាយទៅលោកស្រីភូតាវ៉ាន់ណាគាត់ក្រំជើងតាំងពីវគ្គ1វគ្គ2វគ្គ3មកគឺក្រំជើងខ្លាំងក្រំជើងខ្លាំងមែនតើបាទដាក់ទងជើងសង្ហាដែរមើលវ៉ាន់ថនសូមបង្ហើបវាចាបន្តិចមើលបាទទៅកាន់ពុកម៉ែបងប្អូនយើងតិចមើលបាទមានអ្វីជំរាបសួរឬក៏សំណូមពរដល់ពួកគាត់ទេបាទខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនដែលមកទស្សនាផ្ទាល់នៅទីនេះក៏ដូចជានៅតាមគេដ្ឋានហើយសូមអរគុណដែលបានផ្ដល់ទឹកចិត្តខ្ញុំកន្លងមកឲ្យខ្ញុំប្រកួតវគ្គទី1រហូតមកដល់វគ្គកណ្ដាប់ផ្លៃប្រាក់នេះបងប្អូនពុកម៉ែបងប្អូនតែងតែគ្រប់គ្រងសូមអរគុណពុកម៉ែបងប្អូនជួបការសំណាងល្អរបស់គ្នាបាទសូមបន្តិចទៀតប៉ះភូតាវ៉ាន់លើកទី1និងប៉ះភូតាវ៉ាន់លើកទី2មើលទៅយ៉ាងម៉េចដែរបាទប៉ះគាត់លើកទី1គឺថាពិបាកព្រោះថ្ងៃហ្នឹងឈ្នះគាត់ដល់សន្ទុះបាទដល់ពេលវគ្គកណ្ដាប់ផ្លៃប្រាក់នេះឈ្នះគាត់សន្លប់យើងស្រួលវិញមកបាទយុទ្ធសាស្ត្រឥឡូវនេះយើងដាក់សំណួរចាក់ដោតលោកសេរីស្គាល់តាញ់មករាពីមុនមកអត់បាទស្គាល់ច្បាស់ណាស់អូធ្លាប់ជួបគ្នាកន្លងមកទេអត់ធ្លាប់ផងបងអត់ធ្លាប់ទេយល់មិនដែរចំពោះក្បាច់តាញ់មករាគេថាខ្ពស់ជាងយើងនិយាយទៅតាញ់មករាក៏ល្អគ្រប់គ្រឿងបងល្អទាំងអស់ចោះសម្រាប់ជុតសេរីបានថតតវិញសម្រាប់ខ្ញុំក៏មានក្បាច់សម្រាប់ប្រកួតជាមួយគាត់ដែរអូបាទមានក្បាច់ដែរចោះប្រសិនមកប៉ះតាញ់មករាហើយបើប៉ះសេរីប៉ះហើយហ្នឹងបាទប៉ះហើយហ្នឹងប៉ះជាមួយតាញ់មករាវគ្គដៃព្រាត់មើលក្នុងចិត្តខ្លួនឯងមានជំនឿចិត្តសង្ឃឹមប្រមាណ%បាទសម្រាប់វគ្គដៃព្រាត់នេះខ្ញុំសង្ឃឹម 70% អូ 70% ផងអូយពិតជាមិនធម្មតាទេបាទបងស្រីនេះចង់សួរវ៉ាន់ថនដែរទៀតទេបាទវ៉ាន់ថនឈានទៅដល់វគ្គផ្លាច់ប្រយតាំងពី4ប្រកួតកន្លងមកពួកយើងក៏តាមដានហើយបងក៏តាមដានវ៉ាន់ថនកាន់តែប្រកួតកាន់តែល្អមានតិចពិសេសអីសម្រាប់វ៉ាន់ថនទេពីលោកឪពុកបាទសម្រាប់លោកឪពុកខ្ញុំគឺគាត់តែងតែមានតិចនិចមិនហាដៃជើងឬក៏ជង្គង់គាត់តែងតែមានទាំងអស់សម្រាប់ឲ្យខ្ញុំប្រើពិតជាពិសេសមែនទែនដៃជួយលោកឪពុកមួយបាទឪពុកណាមិនចង់ឃើញកូនធំថ្កើងឪពុកណាមិនចង់ឃើញកូនមានអនាគតនេះហើយជាពន្លកគុណខ្មែរពិតប្រាកដដោះចេញពីថ្នាលគុណខ្មែរពិតប្រាកដសូមអរគុណដល់ ISI ផាមដែលបង្កើតកម្មវិធីនេះឡើងបាទសូមសួររំលឹកអតីតកាលបន្តិចចាប់ផ្ដើមហាត់គុណខ្មែរជាមួយឪពុកតាំងពីអាយុប្រហែលនិយាយទៅចាប់ហាត់អត់ឈប់ចាប់ពីអាយុ10ឆ្នាំបង10ឆ្នាំឡើងអូ10ឆ្នាំឡើងឆ្ងល់ដែរគុណខ្មែរដឹងតែឡើងមកឈឺសាច់ឬក៏បែកពីច្រើនកម្រថាមិនកម្រអត់ឈឺសាច់មានលីភីមិនអត់ឈឺសាច់បាទមុខរបរមកកកស្រឡាញ់មកកកមិនបានស្រឡាញ់គុណខ្មែរនិយាយទៅអត់ដឹងដែរបងថាម៉េចកើតមកស្រឡាញ់គុណខ្មែរចឹងមកបេះដូងមានគុណខ្មែរតាំងពីកើតមកទៅហើយឬអីមិនហាត់គុណខ្មែរចុះតាក់តងទៅនឹងម៉ាក់វិញពេលហាត់គុណខ្មែរម៉ាក់ខឹងអីអត់ព្រោះថាម៉ាក់ក៏ចង់ឲ្យយើងធ្វើការងារក្នុងក្រុមហ៊ុនអង្គុយមិនសន្តិជាអីដែរមិនមានខតអីទេបាទដំបូងគឺគាត់ហាមគាត់ដែរក៏មិនសូវចង់ឲ្យវាយមកទេដល់ពេលចង់ទៅណាមួយឪពុកអ្នកបដាទៅក៏គាត់ឲ្យវាយឥឡូវគាត់សមអូបាទសុំឪពុកឥឡូវសួរនៅរៀនវិញវ៉ាន់ថនចេះក្បាច់ចឹងដល់ពេលនៅរៀនមានដែរឆ្លោះគ្នាវាយតបគ្នាទេឬក៏យើងចេះក្បាច់គុណយើងទុកកំហឹងខ្លួនឯងនិយាយទៅនៅសាលារៀនអត់ដែរមានអ្នកណាដឹងថាខ្ញុំដល់បដាដល់អ្នកបានទស្សនាការបដាបានគាត់ស្គាល់បលថាអត់ដែរមើលគឺអត់ស្គាល់ខ្ញុំអ្នកបដាទេព្រោះខ្ញុំអត់ដែរចេះវាយគ្នានៅក្រៅអូអត់ដែរចេះវាយគ្នាទេបាទមានអីគាត់វ៉ាន់ថនច្រឡំមកធ្វើតែខ្យល់គាត់យើងសើទេហ្នឹងបាទដល់ដៃបាទទស្សនិកជននេះមិញនេះសួរចំនួនអតីតកាលបន្តិចហើយក៏សួរចំនួនអនាគតបន្តិចតកតជាមួយប៉ះតាញ់មករាតែទោះបីជាយ៉ាងណាក៏ដោយតាញ់មករាក៏គាត់មានស្នៀតសម្រាប់ទប់ទល់ជាមួយវ៉ាន់ថនក៏គាត់មានស្នៀតដើម្បីទប់ទល់ជាមួយនឹងតាញ់មករានិយាយទៅអ្នកទាំងពីរគឺអត់ដែលប៉ះគ្នាអូយធានាថានឹងក៏ក្រោកសៃវៀន ISI ផាមនៅវគ្គដៃព្រាត់ជាមខានបាទអរគុណដល់វ៉ាន់ថនបាទសូមទៅផ្
ទុកប្រឡំទៀតផ្លាស់សម្ភារបំពាក់ដើម្បីសម្រួលខ្លួនតែខ្លាំងមួយជូនដល់គុណខ្មែរសេរីបានផងទស្សនិកជនបាទគឺថាយើងនៅពេលតែ2សប្តាហ៍ទៀតយើងនឹងអាចដឹងថាតើតាណាជាម្ចាស់ពាន ISI ផាមរដូវកាលទី3ហើយបាទហើយមួយរឿងមួយទៀតគឺ ISI ផាមក៏ត្រៀមមានគម្រោងដើម្បីបន្តខ្សែក្រវ៉ាត់មួយឈុតទៀតផងដែរបាទហើយអត់ទាន់ប្រាប់ថាអ្នកណាច្បាស់ពិតប្រាកដទេរងចាំការហាត់ដំណឹង 100% បាទដំណឹង 100% ច្បាស់ការទៅប្រកាសជូនបងប្អូនគុកម៉ែឲ្យជ្រាបថាថៃសមត្ថភាពថៃឬក៏មានអេរ៉ង់ឬក៏មានវៀតណាមទេបាទខាងគុនខ្មែរយើងនិយាយទៅបើមានវៀតណាមមួយអេរ៉ង់មួយថៃមួយឡាវមួយអូយបាទគ្រប់ចិត្តសាសលើសៃវៀនហើយបាទអរគុណនេះគឺជាបេក្ខភាព ISI ផាមរដូវកាលទី4មិនទាន់ច្បាស់ទេតែអ្វីដែល ISI ផាមច្បាស់នៅពេលនេះគឺរង្វាន់សម្រាប់ចែកជូនដល់អតិថិជនរបស់សង្កសី ISI ផាមនៅក្នុងខែធ្នូនេះចប់ហើយបាទចប់ហើយរង្វាន់ជាច្រើនដូចជាទូរទស្សន៍ LG 43 inch 40 គ្រឿងម៉ូតូ Honda Zoom X 30 គ្រឿងនិងផ្ទះមេគង្គមួយរង្វាន់ចុងក្រោយសម្រាប់អតិថិជនដែលជាវផលិតផលសង្កសីពណ៌ ISI ផាមចាប់ពី$200ឡើងទៅនឹងទទួលបានស្លឹកឆ្នោតមួយស្លឹកហើយយើងចប់ការបរិច្ឆេទត្រឹមខែធ្នូនេះហើយ ISI ផាមនឹងធ្វើការចាប់ជូនដល់លោកអ្នកបាទទស្សនិកជនយើងនៅសល់មួយសៃវៀនទៀតដែលធ្វើការផ្សាយបន្តម៉ោង 2:45 នាទីអញ្ចឹងបងប្អូនអាចទៅសម្រាកស្រស់ស្រូបអាហារនិយាយទៅវិសមការបងប្អូនគុនខ្មែរគឺនៅ CBS តែម្ដងបាទថ្ងៃអាទិត្យបាទចុងសប្តាហ៍គឺអូយសៃវៀនតាំងពីព្រឹកទល់ល្ងាចសบายទស្សនាមែនតើហើយយប់ឡើងបាទតបទៀតម៉ោង 2:30 នាទីយើងជួបគ្នាបន្តទៀតនៅវគ្គទី3បាទអរគុណប្រិមត្តជាទីមេត្រីពេលវេលារបស់យើងក៏ដល់ទីបញ្ចប់ហើយចុងក្រោយក៏អរគុណដល់ ISI ផាមជាប់ធនជានិរន្តរ៍ ISI ផាមជាផលិតផលរបស់ក្រុមហ៊ុន ISI Steel ដល់ពេលនេះយើងខ្ញុំទាំងពីរនាក់រួមជាមួយនឹងក្រុមការងារសូមអរគុណនិងសូមគោរពលា